សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកតាក់ទងជាមួយការដែលយើងរៀនថ្ងៃសៅរ៍អាទិត្យផងនិងធ្វើការងារផងកំឡុងពេលជាមួយគ្នាវាមិនងាយស្រួលទេប៉ុន្តែបើយើងមានផែនការច្បាស់លាស់អ្វីៗក៏អាចទៅរួចដែរខាងក្រោមនេះជាចំណុចខ្លះៗដែលខ្ញុំសូមធ្វើការចែករំលែកដល់បងប្អូនទាំងអស់គ្នាដែលមានបំណងចង់រៀនថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍ចំណុចទី1ការរៀបចំពេលវេលាកំណត់ម៉ោងការងារនិងម៉ោងសម្រាប់ការរៀនសូត្រដើម្បីកុំឲ្យប៉ះពាល់គ្នាចំណុចទី2ផ្ដោតលើអ្វីដែលសំខាន់ពេលធ្វើការងារខ្ញុំផ្ដោតតែជាមួយការងារទេពេលរៀនខ្ញុំផ្ដោតតែជាមួយរៀនទេដោយមិនឲ្យទូរស័ព្ទឬរឿងផ្សេងមកលោកឡំក្នុងអំឡុងពេលនោះឡើយចំណុចទី3ប្រើពេលវេលាឲ្យមានប្រយោជន៍ឧទាហរណ៍ដូចជាម៉ោងសម្រាកថ្ងៃត្រង់ខ្ញុំឆ្លៀតមើលការងារខ្លះដែលខ្ញុំត្រូវដោះស្រាយប្រចាំថ្ងៃឬក៏ខ្ញុំមានផែនការវែងឆ្ងាយសម្រាប់កន្លែងការងារអាចនិយាយបានថាខ្ញុំដាក់ថ្ងៃពីថ្ងៃច័ន្ទរហូតដល់ថ្ងៃពុធគឺខ្ញុំម៉ោងសម្រាប់ថ្ងៃត្រង់គឺខ្ញុំនិយាយពីការងារប៉ុន្តែពីថ្ងៃប្រហោះដល់ថ្ងៃសៅរ៍ខ្ញុំមើលមេរៀនចំណុចទី4កុំភ្លេចសម្រាកការរៀននិងការធ្វើការងារធ្វើឲ្យយើងហត់នឿយដូច្នេះខ្ញុំត្រូវតែគេងឲ្យគ្រប់គ្រាន់និងសម្រាកនៅពេលចាំបាច់ចំណុចទី5បន្តទៅមុខជានិច្ចទោះបីជាមានពេលលឿយហត់ឬក៏ឧបសគ្គយ៉ាងណាក៏ដោយខ្ញុំតែងតែរំលឹកខ្លួនឯងថាការខិតខំតិចរាល់ថ្ងៃនឹងនាំទៅរកលទ្ធផលធំនៅថ្ងៃក្រោយលើពីនេះបន្ថែមទៀតជាក់ស្ដែងដែលខ្ញុំអនុវត្តរាល់ថ្ងៃអាចនិយាយឲ្យសាមញ្ញបំផុតគឺពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 5:20 នាទីគឺខ្ញុំអនុវត្តតែទៅលើការងារភាគច្រើនទាំងអស់លើកលែងតែសម្រាប់ថ្ងៃត្រង់ដែលខ្ញុំឆ្លៀតមើលមេរៀនខ្លះនៅពេលដែលជិតប្រឡងឬជិត final សម្រាប់ការរៀនសូត្ររបស់ខ្ញុំគឺពេលយប់ខ្ញុំបែងចែកជាពីម៉ោង 8:30 នាទីរហូតដល់ម៉ោង 10 គឺខ្ញុំមើលមេរៀននិងធ្វើកិច្ចការដែលសាស្ត្រាចារ្យដែលក៏បានដាក់ឲ្យបន្ទាប់មកគឺម៉ោង 4 ទៀបភ្លឺខ្ញុំចាប់ផ្ដើមភ្ញាក់មើលមេរៀនជាប្រចាំហើយការដែលខ្ញុំភ្ញាក់មើលមេរៀនជាប្រចាំនេះគឺខ្ញុំអនុវត្តតាំងនៅថ្នាក់បឋមសិក្សម្លេះរហូតដល់បច្ចុប្បន្នខ្ញុំអនុវត្តវិធីនេះដែរដោយសារតែពេលយើងក្រោករៀនទៀបភ្លឺធ្វើឲ្យខួរក្បាលយើងស្រឡះហើយចងចាំបើទាំងអស់គ្នាកំពុងតែរៀនហើយនឹងធ្វើការផងដែរដូចជារូបខ្ញុំផ្ទាល់សូមកុំបោះបង់ក្តីស្រមៃខិតខំបន្តមួយជំហានម្ដងហើយជឿជាក់លើខ្លួនឯងបើបងប្អូនគិតថាវីដេអូនេះមានអត្ថប្រយោជន៍ដល់បងប្អូនសូមបងប្អូនកុំភ្លេចចុច like share subscribe channel របស់យើងខ្ញុំដើម្បីទទួលបានវីដេអូទៅមួយចំណេះដឹងផ្នែកច្បាប់បន្តទៀតសូមអរគុណ